ព្រះអង្គក៏ដូចជាលោកសុនសវាតមានវត្តមាននៅក្នុងបន្ទប់ផ្សាយវិទ្យុខ្មែរបោះហើយកាត់ប្រធានបទស្ដីអំពីជនអន្តោប្រវេសន៍ខុសច្បាប់ដែលចូលមករស់នៅប្រទេសកម្ពុជានឹងការចំណាក់ស្រុករបស់ប្រជាពលរដ្ឋកម្ពុជាយើងនឹងតើវាមានផលប៉ះពាល់អ្វីខ្លះដល់សង្គមជាតិទាំងមូលជាបន្ទាប់នេះកណាចង់បវាយប្រធានបទនឹងទៅព្រះអង្គ9និមន្តបោះសម្រាប់អាត្មាគឺយុវជនយើងប្រជាពលរដ្ឋយើងធ្វើការចំណាក់ស្រុកទល់ប្រកួតមានផលប៉ះពាល់ជីវភាពផលប៉ះពាល់ផ្សេងផ្សេងនៅក្នុងរង្វង់គ្រួសារហើយអ្វីដែលពួកគាត់ចង់បាននោះគឺភាពងាយស្រួលសម្រាប់ពួកគាត់ឧទាហរណ៍ដូចថាពួកគាត់ទៅធ្វើការនៅស្រុកគេគឺស្រុកគេមានប្រាក់ខែសមគួរអាចជួយគ្រួសារគាត់បានជួយបងប្អូនគាត់បានជួយខ្លួនគាត់បាននេះទី1ហើយទី2សម្រាប់ពួកគាត់ជាយុវជនគាត់ត្រូវការធ្វើការងារប៉ុន្តែរដ្ឋាភិបាលនោះមិនបានផ្ដល់ការងារដល់ពួកគាត់បងមិនបានរកការងារឲ្យពួកគាត់ឲ្យធ្វើឲ្យបានតាមចម្ដឹងតាមជំនាញបច្ចេកទេសរបស់ពួកគាត់ហើយមួយទៀតស្ថាប័នក្រសួងអប់រំដែលជាស្ថាប័នមួយសម្រាប់បណ្ដុះធនធានមនុស្សមិនបានបណ្ដុះឲ្យចំជំនាញអ្វីមួយទេហើយមិនបានទូស្គាល់ព្រោះដល់អង្គការឬក៏ក្រុមហ៊ុនផ្សេងៗក្រោយអំពីយុវជនដែលបានរៀនចប់ហើយយកសញ្ញាបត្រនឹងទៅដាក់ធ្វើការងាររហូតដល់ក្រុមហ៊ុនហ្នឹងមិនទទួលទៀតមិនស្គាល់សាលានឹងទៀតហើយរហូតដល់យុវជនហ្នឹងទៅរៀននៅស្រុកគេរហូតដល់ឲ្យរៀនសាថ្មីឡើងវិញដោយស្អីដោយសារគុណភាពអត្តមភាពនៃការសិក្សារបស់យុវជនខ្មែរយើងការលើកកម្ពស់វិស័យអប់រំមិនបានដូច្នេះប្រជាពលរដ្ឋខ្មែរយើងទៅធ្វើការស្រុកគេមានប្រជាពលរដ្ឋខ្លះគាត់បានមានប្រសាសន៍ថាគួរតែអរគុណសម្ដេចដោយសារតែសម្ដេចទៅបានយុវជនយើងទៅធ្វើការស្រុកគេអញ្ចឹងប៉ុន្តែអធិភាពក៏អបអរសាទរដែរដែលប្រជាពលរដ្ឋយើងទៅធ្វើការស្រុកគេប៉ុន្តែយើងក៏លើកមើលមកឆាតថាផលវិបាកសម្រាប់គាត់ទៅធ្វើការស្រុកគេនោះមានអ្វីខ្លះបងដូចជាបើគាត់ទៅក្នុងនាមលក្ខណៈជាមេក្រុមហ៊ុនទៅបើកវិនិយោគទុនឬក៏ទៅរកស៊ីធំធំអានេះយើងគួរមានមោទនភាពក្នុងនាមយើងជាខ្មែរដូចគ្នាប៉ុន្តែអ្វីដែលយើងមិនមានមោទនភាពនោះគឺរដ្ឋាភិបាលមិនបានផ្ដល់ឲ្យការងារគាត់ក្នុងផ្ទះហើយឲ្យគាត់ទៅធ្វើការនៅស្រុកគេធ្វើជាខ្ញុំកញ្ចេះគេធ្វើជាកលីគេបុកលើករបស់គេហើយបែជាអ្នកទាំងអស់គ្នាខ្លះញាតិញោមខ្លះគាត់ថាគួរតែមានមោទនភាពប៉ុន្តែសុខថាមោទនភាពដែលពួកគាត់ខំទៅធ្វើការនៅស្រុកគេដូចបងសួនសង្វាត់មានប្រសាសន៍ហើយថាពួកគាត់មុននឹងបានទៅធ្វើការស្រុកគេគឺពួកគាត់លក់គោក្បីដីស្រែចម្ការគេដូនតាទាំងអស់ដើម្បីបានទៅធ្វើការស្រុកគេមិនចឹងបងហើយរហូតដល់មានបញ្ហាខ្លះទៀតគឺមេខ្យល់បោកពួកគាត់ទៀតនាំទៅដោយស្របច្បាប់ផងនាំទៅដោយមិនស្របច្បាប់ផងបងអានេះឲ្យជាផលបាកអញ្ចឹងថ្មភាពឃើញថាមានផលបាក7ចំណុចចំណុចទី1គឺពួកគាត់ក្នុងនាមខ្ញុំកណ្ដាលថាភាពទួលគ្រូជាបងសិនសម្បត្តិខ្ញុំពេចសវណ្ណដែរថាយើងមិនចង់ឃ្លាតចាក់ស្រុកទេមិនចង់ឃ្លាតចាក់បងប្អូនទេប៉ុន្តែចំណុចទី1គឺពួកគាត់ត្រូវធ្វើការស្រុកគេត្រូវតែឃ្លាតឆ្ងាយពីបងប្អូនរហូតដល់ពលករខ្លះឃ្លាតឆ្ងាយពីបងប្អូន5ឆ្នាំខ្លះ10ឆ្នាំហើយទៅធ្វើការស្រុកគេខ្លះក៏បានវិញទៅរីចម្រើនទៅខ្លះក៏បានរីចម្រើនទៅខ្លះត្រូវបានគេបោកអីទៅបងអានេះគឺជាចំណុចទី1ហើយចំណុចទី2គឺយើងអាចសន្និដ្ឋានបានថាគឺអាចមានការរើសអើងពូជសាសន៍ព្រោះប្រទេសយើងក្រីក្រ
ប្រទេសយើងទៅក្នុងនាមជាគលីរបស់គេអញ្ចឹងអាចមេក្រុមហ៊ុនឬចវាយអីផ្សេងអធិបាលយើងការរំលោភសិទ្ធិដោយបងសុនសម្បត្តិបានថាទៅតាមសមុទ្រទៅតាមជើងគោកជើងអាកាសប្រកួតអាចបាញ់ទម្លាក់ទឹកឬក៏យកធ្វើស្រីបេសចានេះគឺជាការរំលោភសិទ្ធិកាងាររំលោភសិទ្ធិពលករខ្មែរយើងក្នុងប្រទេសប៉ុន្តែក្នុងនោះគឺរដ្ឋាភិបាលមិនបានយកចិត្តដាក់អីបដិសេធឲ្យមេខ្យល់ហ្នឹងនៅក្នុងប្រទេសកម្ពុជារបស់យើងបោកយុវជនយើងបោកប្រជាពលរដ្ឋយើងបងផ្សេងផ្សេងហើយពេលខ្លះរត់ចោលបានទៀតដោយសារមេខ្យល់មានខ្សែមានខ្នងច្រើនបងអានេះគឺជាផលវិបាកទី2ហើយផលវិបាកទី3គឺការធ្វើការហ្នឹងដូចថានៅក្នុងប្រទេសរបស់គេគឺអាកាសធាតុវាខុសគ្នាក្នុងប្រទេសយើងគឺតំបន់ត្រូពិចបងក្តៅសំគួរជាសំគួរហើយទៅដល់ស្រុកគេជាជាសូនអង្សាសេហូតដល់យុវជនខ្លះគិតធ្វើការគាត់អាចបាត់បង់ជីវិតអាចថាអាចមានមិនចាំងញាតញោមនេះគឺជាផលវិបាកទី3ហើយទី4រដ្ឋាភិបាលកម្ពុជាយើងគួរតែមានចំណាត់ការឲ្យបានខ្ពស់ទៅលើយុវជនយើងព្រោះយុវជនយើងគឺជាទំពាំងស្នងរស្មីបណ្ដោះវិជារបស់ពួកគាត់មានវិជាជីវៈបច្ចេកទេសតាមជំនាញរបស់ពួកគាត់ហើយយើងរកការងារនៅក្នុងប្រទេសរបស់គាត់ប៉ហ្នឹងគឺជាផលបាកប៉ុន្តែមិនបានទេបានពួកគាត់ទៅធ្វើការស្រុកគេហើយផលបាកទី5គឺអធិភាពបាននិយាយខាងដើមហ្នឹងគឺមេខ្យល់យើងដែលនាំពួកគាត់ហ្នឹងយើងមិនចាំបាច់និយាយអីទៅដល់ប្រទេសកូរ៉េទៅដល់ម៉ាឡេទេយើងនិយាយត្រឹមថៃនៅតាមរកព្រំប្រទល់ដូចជាខេត្តព្រះវិហារខេត្តសុខុមាលភាពទល់ដូចជាខេត្តឧត្តរមានជ័យមន្ទីរមានជ័យបាត់ដំបងព្រៃវែងអីផ្សេងហ្នឹងគឺមានមេខ្យល់ហ្នឹងអ្នកនាំទៅហើយទៅខ្លះក៏មានប៉ះស្ពួរទៅខ្លះក៏ស្រោចច្បាប់ខ្លះស្រោចច្បាប់ដោយព្រឹត្តិការដែលបងសង្វាតមានប្រសាសន៍ហើយគេដឹកមកចាក់ចូលហើយសុខថានឹងមោទនភាពរបស់ខ្មែរឬក៏មោទនភាពរបស់យុវជនខ្មែរសម័យដែលចូលនេះឬក៏អត់បើយើងក្លែកមើលមួយឆាតទៅគឺគួរឲ្យខ្មាស់គេណាដែលយើងទៅធ្វើការនៅស្រុកគេហើយមិនបានសោះច្បាប់ទៅលុចលាក់ធ្វើការដើម្បីជីវភាពដើម្បីលើកកម្ពស់ជាតិយើងគ្រួសារយើងហើយបីគេដឹកមកចាក់ចូលដោយព្រឹត្តិការណ៍មួយថ្ងៃមុនហ្នឹងណាមិនខែមុនបើហើយអានេះហើយគឺផលលំបាកហើយមួយទៀតទី6គឺផលលំបាកពួកគាត់គឺគាត់អត់ចេះភាសាឯងបើហើយភាសានៅក្នុងប្រទេសកម្ពុជារបស់យើងគឺគ្រាមអភាសានៅក្នុងភូមិមួយឃុំមួយពួកគាត់សំបីតែនិយាយមិនអាចស្ដាប់គ្នាបានផងមិនចឹងញោមហើយរហូតដល់ពួកគាត់ទៅធ្វើការនៅស្រុកគេរត់ទៅឆ្ងាយទៅហើយបើរត់ទៅឆ្ងាយទៅហើយអញ្ចឹងគេអាចបោកគេអាចបន្លប់គេអាចអីហើយចំណេះដឹងយើងខ្សោយផងហើយបោកចូលប្រទេសយើងទន់ខ្សោយទៀតរត់ទៅបាទទៀតអាហ្នឹងដូចថានេះជាផលលំបាកទី6ដែលសម្រាប់ពួកគាត់ហើយទី7អអ្វីដែលជាកត្តាចម្បងគឺរដ្ឋាភិបាលរបស់យើងមិនបានអកុសលប្រជាពលរដ្ឋខ្លួនឯងទេមិនបានជួយដល់ពលករដល់ប្រជាពលរដ្ឋខ្លួនឯងឲ្យមានការងារធ្វើដល់សម្បូរបែបបែរជាជំលះបែរជាឲ្យប្រជាពលរដ្ឋយើងចម្រាក់ស្រុកហើយយកប្រទេសអ្នកជិតខាងជំនួសស្រុកវិញហើយយើងក៏លើកមើលទៅតាមក្រុមហ៊ុននីមួយនីមួយដោយយើងនិយាយថាក្រុមហ៊ុនយើងក៏ស្គាល់ដែរក្រុមហ៊ុននៅក្នុងប្រទេសកម្ពុជារបស់យើងដែលរដ្ឋាភិបាលរបស់យើងបានសម្បទានដីសេដ្ឋកិច្ចដល់ពួកគាត់រហូតដល់13លានហិកតាបើឆើណាស់ហើយអ្នកដែលមានវិវាទដីធ្លីគឺមានដល់7សែនអ្នកនៅក្នុងប្រទេសកម្ពុជារបស់យើងអញ្ចឹងបើតាមអាត្មាគិតថាអ្នកដែលផលវិបាកគឺច្រើនណាស់បើច្រើនមែនតើហើយបែជាពួកគាត់ដែលជាយុវជនរៀនចប់ថ្នាក់ទី12ហើយក្តីឬក៏ថ្នាក់ទី9ហើយក្តីនៅតាមភូមិឃុំ
ហើយរួចដល់ខ្លះចប់បញ្ញាបត្រហើយអត់មានការងារធ្វើដើរទឹកខ្សល់ពោខ្លះដើរទឹកខ្សល់ខ្លះរត់ទៅដប់អីជាដើមអញ្ចឹងអញ្ចឹងតើរដ្ឋាភិបាលបានមានចំណាត់ការជាអតិភិបលើប្រជាពលរដ្ឋឯងហើយឬនៅពោអានេះថ្មចង់សួរដល់រដ្ឋាភិបាលថាតើរដ្ឋាភិបាលកម្ពុជានឹងមានចំណាត់ការជាអតិភិបដល់យុវជនខ្មែរយើងហើយឬនៅរហូតដល់យុវជនខ្មែរយើងទៅធ្វើការនៅស្រុកគេនេះពោដូច្នេះគឺអាត្មាភិបសុំបណ្ឌាតឲ្យរដ្ឋាភិបាលរបស់យើងបណ្ដោះនៅវិជ្ជាជីវៈឲ្យមានលក្ខណៈស្តង់ដារមួយដល់ពួកគាត់ពោនេះសរុបសេចក្តីមកដែលពាក្យចាស់លោកថាជួញចិត្តប្រសើរជាងជួញឆ្ងាយពោអញ្ចឹងការជួញឆ្ងាយយើងក៏អាចយល់ហើយមានផលបាកយ៉ាងម៉េចឆ្នណាអានេះអាត្មាភិបគាត់តែរៀបរាប់បានបន្តិចទេហើយអាត្មាភិបបានដោយសារទី1គឺបងប្អូនពលកោគាត់ឆាតតាមរយៈ Facebook មកអាត្មាភិបថាអូខ្ញុំកណាពិបាកចេះណាស់ខ្ញុំកណាពិបាកយ៉ាងនេះមួយនៅស្រុកគេប្រជាជនអើយមិនមែនជាការងាយស្រួលទេយើងមិនចាំបាច់ថាដល់ពលកោទេសម្បីតែយើងទៅរៀននៅស្រុកគេកម្រិតស្តង់ដាការរស់នៅរបស់គេនិងការរស់នៅរបស់យើងខុសគ្នាឆ្ងាយណាស់ញោមពេជ្រសវណ្ណអ្នកស្រាវស្រួលវិទ្យុខ្មែរប៉ុស្តិ៍ញោមគាត់ធ្លាប់ដឹងហើយនៅស្រុកគេការរស់នៅរបៀបរបបស្តង់ដាររបស់ស្រុកគេហើយនិងស្តង់ដាររបស់ស្រុកយើងអញ្ចឹងយើងសូមអរគុណ